ទស្សនាដល់អ្នកនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញអញ្ចឹងថ្ងៃនេះគឺយើងមកនិយាយពី topic មួយដែលទាក់ទងជាមួយនឹងការ convert ពី classic page ទៅកាន់ new page experience សម្រាប់ Facebook page យាអមួយមុនគឺ Facebook បានចេញមុខងារថ្មីមួយដែលសម្រាប់គេហៅថា page new page experience យាអញ្ចឹង new page experience ហ្នឹងមកគឺវានឹងនឹងមានលក្ខណៈបែបនេះ តែនៅនៅខាងស្វែងយើងគឺវាមានជា intro របស់យើង about យើងពេលមើលតពេលស្រួលពេលបែបនេះគឺបែបនេះបែបនេះហើយ classic page ពីមុនគឺបែបមួយគឺបែបនេះអញ្ចឹងនៅរាល់នេះប្រកាសទីគេថាអូខេឥឡូវខ្ញុំចង់បានឲ្យផេកខ្ញុំផ្លាច់ទៅជា new page experience ពីមុនគេមាន mode គេមួយដែលគេដាក់ link ខាងលើហ្នឹងគ្រាន់តែ copy ឲ្យ link នេះមកខ្លែមទៅកន្ទុយទៅអឺវានៅមានប៊ូតុងមួយសម្រាប់ឲ្យយើងចុច start new page experience នេះ ចឹងដល់ពេលឥឡូវបងប្អូននិយាយតែគាត់ចង់ផ្លាស់ដូរវាវាអាចធ្វើតាមអាលីងហ្នឹងទៀតព្រោះលីងហ្នឹងវាលែងដំណើរការហើយ Facebook វាចង់ឲ្យ Facebook វា patch អាហ្នឹងដើម្បី fix វាបាត់ចឹងណាចឹងយើងលែងមានកាត់បតុងផ្លែហ្នឹងហើយហើយមានវាគេដូរបតុងហ្នឹងមកកន្លែងនេះវិញមានកន្លែងនេះមួយសម្រាប់អឺចុចទៅ switch ទ uh, ៅ new page ស្វិតរៀនហ្នឹងទៅតែផាច់ខ្លះដោយសារមានបាត់ អ <oticality> ៉េអំឡងអ៉េគេអាប់ដេតហ្នឹងមានផេកខ្លះដែលតែបកាត់ថ្មីថ្មីវាអត់មានបតុងហ្នឹងឯងវាបាត់បតុងហ្នឹងអញ្ចឹងហើយសួរថាប៉េសិនដែលយើងអត់មានបតុងហ្នឹងហើយយើងចង់ស្ពេកផេកយើងទៅនិយាយយូផេអេស្ពេរៀនតាយើងធ្វើធ្វើមិនញ៉ាំមានដំណាក់កាលជូនដល់ពួកតាមប៉ៅវៃគ្រប់យ៉ាងគឺយើងត្រូវឆ្លងកាត់ជាមួយនឹង Facebook ដើម្បីឲ្យវាស្លេបបតយើងត្រូវអឺរីផតទៅគេអញ្ចឹងណាយេ ហើយអឺអអ្វីទៅខ្ញុំម៉ែនំទាំងអស់ມັນប្រកាសថាវានឹងដំណើរការ100%វាអាចឆ្លៃទៅលើផេកយ៉ាងដែរផេកខ្លះក៏អាចនឹងដំណើរការផេកខ្លះក៏មិនអាចនឹងដំណើរការវាអាចឆ្លៃទៅលើជួនកាផេកយើងធំឲ្យតូចលើការស្ឡយតបរបស់គេមកវិញមិនមិនដែរតែខ្ញុំយល់អត់ទាល់តែយើងអត់មានពីអឺចំណុចងាយមួយដែលយើងអាចធ្វើវាបានដរិចហ្មងទេគឺយើងត្រូវតែឆ្លងកាត់ចំណុចនឹងការរីផតទៅកាន់ Facebook ឥឡូវអូទីហោខ្ញុំចង់ស្វីប អឺ page មួយនេះទៅជា new page experience ដូចនឹង page ធំរបស់ខ្ញុំដែរយ៉ាតាក់ត он ជាមួយនឹង classic page ជាមួយនឹង page experience វាខុសគ្នាຫມົດវាខុសគ្នាត្រង់តែខុសគ្នាជាមួយនឹង layout ទេតែដំណើរការ page វាបើជំនះដែរបើមិនជិះពីមុនពីមុនអ្នកនរគ្នាអំឡុងពេលរាប់ update frame ភ្លាម new page experience គឺវាធ្លាក់រុចមែនទេតែឥឡូវគឺវាចាប់ដើមមានខ្ញុំមើលទៅវារឿង slab ball មកវិញអញ្ចឹងអឺ បងប្អូននិយាយតែគាត់ចង់ស្វីបទៅកាន new experience ក៏ស្វីបទៅ diamond ចង់ក៏អត់ទៅតែគ្រាន់ខ្ញុំ recommend ហើយបើយើងស្វីបទៅវាស្រួលបើបសិនជាយើងស្វីបទៅ new experience នឹងហើយយើងអាចស្វីបទៅកាន page របស់យើងបានស្រួលលក្ខណៈអឺ page ផ្សេង account ផ្សេងហ្មងវាស្រួលគ្រប់គ្រងជាង page ដែល page ហ្នឹងនៅ classic ចឹងហ្នឹងយាពេលស្វីបទៅបងតែខ្ញុំប្រាប់ហើយហើយ ពេលយើងស្ ્વ ិចតើវាដល់តែវាខុសគ្នា layout វាមាន bug វាមួយវាវាធ្វើឲ្យប័ណ្ណផុសយើងមិននូវហើយ experience <polarization> នឹងដែរខ្ញុំស <inequity> ្ ્વ <petita> yeah ិចមក classic វិញពេលស្ ્વ ិចទៅហើយតស្ ્વ ិចមក classic វិញប័ណ្ណផុសថ្មីថ្មីដែលយើងផុសនៅលើ new page experience ហ្នឹងចောက်តោះឥឡូវកុំឲ្យខាតពេលច្រើនយើងចាប់ដើមធ្វើការស្ ્વ ិចទាំងអស់គ្នាអញ្ចឹងនេះគឺជា page ថ្មីរបស់ខ្ញុំដែលជា classic page ហើយនេះជា page ចាស់របស់ខ្ញុំដែលជា new page experience ខ្ញុំបាន convert វាឲ្យហើយហី អានឹងពីមុនមកគេឲ្យ update គេឲ្យយើងចុចខាង word មកឥឡូវខ្ញុំចង់អឺ switch ចាំមួយនេះចាំខ្ញុំ copy link page ខ្ញុំនៅខាងលើហ្នឹង control c ហើយហើយឬមកឲ្យយើង mouse ដាក់ copy វាមកយើងមើលទៅខាងស្ដាំដៃយើងកន្លែង account ចង់នេះខ្ញុំដាក់ mouse នេះចុចវាមកយើងចូលកន្លែងពាក្យថា help and support បន្ទាប់មកយើងចូលកន្លែង help uh, center បុត្រមក យើងវាយពាក្យមួយតែដាក់ថា new experience. Này, tha, page experience បន្ទាប់មកយើងមើលទៅខាងលើនេះគេសួរថាមួយ Facebook page ដែរអញ្ចឹងណា How do we speak into my profile or pick into new page experience យើងយកដោះស្រាយតែអត់បត់នេះវាអត់គ្រប់គ្រាន់សម្រាប់យើងព្រោះវាអត់មានអឺ

dương vay ở thạch bảo dưỡng tại dương dương xuống đây cái phần thử xem là việc ta xé nè hello facebook team yeah this is my facebook page ờ uh, dương phép kê tha i want con nhấm convert cần vợt copy dán cho bà này convert i want Convert This pipe into new fact experience, but there is no option for switching. May you help me to check up this problem? បន្ទាប់មកយើងដាក់ក្នុងខរគេពីធម្មតាពេលយើងអ៊ីមែលគេឬមកឲ្យយើងរਿផតឬមកយើងសាប់មីតសាំធីងគេអឺ best regards ជាការត្រឹមមួយចឹងណាយើងដាក់មកទៀត thank you មកយ៉ាប៉ុណ្ណឹងចប់ហើយយើងធ្វើការសាប់មីតគេទៅអឺយើង check up មើលម្ដងទៀតនេះគឺជា Facebook page របស់ខ្ញុំខ្ញុំចាំ convert page ហ្នឹងទៅជាអឺ convert this page ដាក់ form មកទៀតក្នុង classic from classic pack into new pack experience ប៉ុន្តែវាអត់មានអ অপ សិនសម្រាប់ឲ្យ switching តើអ្នកអាចជួយខ្ញុំ check up បញ្ហានឹងបានអត់យេតោះប៉ុណ្ណឹងមកបន្ទាប់មកយើងធ្វើការ submit ទៅគឺជាធម្មតាអាចនឹងដំណើររយៈពី1ថ្ងៃទៅទៅ48ម៉ោង Facebook នឹងធ្វើការ solve topic មកយើងវិញឯងឬមកក៏គេអាច solve topic តែគេនឹង check ឯងលើកនេះហើយគេ update យើងយូរមកហើយយើងមានប៊ូតុងមួយសម្រាប់ធ្វើការ switch lain ហ្នឹង បងប្អូនអ្នកនរអននេះអញ្ចឹងញោមមានអីច្រើនទេពីមិនមែនថាអាចនឹងដំណើរការបានគ្រប់ផ្លិចណាໃຜខ្លះក៏គេអាប់ដេតឲ្យដែរໃຜខ្លះក៏គេនឹងអាប់ដេតឲ្យនៅបីហ្វេកខ្ញុំខ្ញុំប្រកាសឲ្យគេនឹងអាប់ដេតឲ្យប៉ុន្តែយាយមានតែវិធីយ៉ាងឯងព្រោះឥឡូវវាអស់វិធីទេបើមានម៉ូតអីច្រ่มតិចខ្ញុំនឹងប៉ះអ្នកនរទាំងនេះបើពីមុនគេមានលីងគេនៅខាងលើនេះយើងគ្រាន់ដាក់លីងហ្នឹងទៅយើងថែមតែកតុយហ្នឹងទៅយើងអាច convert បានហ្នឹងតែផាច់ថ្មីហ្នឹងឆ្នាំ ចឹងឡបបងយើងចង់ convert យើងមានអាស្នាសុំទៅកាន Facebook ប៉ុណ្ណឹងឯង Yeah So anyway អស់ហើយអរគុណដល់សម្រាប់ការតាមបានទស្សនានៅវីដេអូមួយនេះបើមានសំណួរអាចជロップក្នុងក្រុមនឹងបាន Thank you Bye bye